ធម្មសូមគោរពគណៈអធិបតីសូមគោរពលោកប្រធានហើយនឹងលោក Missionary in charge ហើយនឹងអង្គទូតបុគ្គលិកហើយជាពិសេសអង្គមីទាំងអស់ជាទីគោរពដែលហើយភ្ញៀវកិត្តិយសទាំងអស់ដែលខ្ញុំមិនអាចបកប្រែរៀបរាប់បានមកខ្មែរបានមួយថ្ងៃចាស់ជាងខ្មែរបាន Karunia bagi saya pada hari ini mendapatkan tugas untuk menyampaikan ceramah di atas Kamboja ini. ជាពរជ័យសម្រាប់ខ្ញុំដែលថ្ងៃនេះខ្ញុំមានឱកាសដើម្បីថ្លែងសន្ទរកថានៅក្នុងចលសាសសន្និបាតរបស់កម្ពុជាយើងនៅពេលនេះ Dan saya adalah pertama kali menginjakan kaki di bumi Kamboja ini. ហើយខ្ញុំជាលើកដំបូងដែលជាប់ទឹកដីកម្ពុជាយើង Pada kesempatan ini saya diberikan tugas untuk menyampaikan makalah tentang syarat-syarat sehat. ហើយនៅក្នុងឱកាសនេះខ្ញុំត្រូវបានប្រគល់តួនាទីដើម្បីនិយាយអំពីប្រធានបទទាក់ទងនឹងលក្ខខណ្ឌនៃការបែកអាត់ចូលក្នុងសមាគមអាម៉ាឌីយ៉ា Seperti yang telah diketahui oleh Bapak-Bapak Ibu sekalian, bahwa syarat-syarat sehat yang ada di dalam ketika kita masuk dalam jemaat Ahmadiyah ini ada 10 syarat sehat. ដូចជាអង្គមីនៅក្នុងសមាគមយើងបានដឹងហើយអំពីលក្ខខណ្ឌនៃការចូលសមាគមយើងគឺមាន10ប្រការ Untuk itu 10 syarat sehat ini kalau diuraikan, kalau dijelaskan secara keseluruhan tentunya dengan waktu yang sangat terbatas sangat tidak mungkin. ដូច្នេះលក្ខខណ្ឌទាំង10នោះបើសិនយើងនិយាយបកស្រាយរៃរាប់លម្អិតគឺថាក្នុងរយៈពេលដ៏ខ្លីនេះគឺមិនអាចគ្រប់គ្រាន់ទេ Untuk itu maka saya akan menyampaikan beberapa hal saja yang akan dikutip dari sabda-sabda Mas Mahmud dan beberapa khusus. ហើយដូច្នេះហើយខ្ញុំនឹងដកស្រង់ខ្លះៗអំពីតកតងនឹងលក្ខខណ្ឌការបែកអាត់នោះនឹងដកស្រង់ពីអ្វីដែលចំណុចសំខាន់ដែលជាពាក្យសម្ដីនឹងការណែនាំរបស់អត្រិតម៉ាស៊ីមអាឡៃសាឡាម Baiklah, untuk supaya tidak menyita waktu, saya akan sampaikan sabda dari Hadrat Muhammad SAW. Yang pertama yang tercantum di dalam syarat ini adalah sebagai anggota jemaat kita berjanji akan menjauhi syirik. អញ្ចឹងលក្ខខណ្ឌទី1ដែលយើងចូលជាសមាជិកសមាគមអាហ្មាឌីយ៉ាប្រការទី1គឺត្រូវជៀសឲ្យឆ្ងាយអំពីប្រការស៊ីរិក Beliau bersabda, saya telah berkali-kali menasihatkan kepada kalian. ពូសូតបាននិយាយថាខ្ញុំបានប្រាប់អ្នកជាច្រើនលើកច្រើនសាររួចមកហើយ Untuk mendefinisikan untuk sedemikian rupa untuk sedemikian rupa menyucikan diri, untuk mensucikan diri ដើម្បីធ្វើឲ្យខ្លួនយើងមានការស្អាតស្អំ seperti halnya para sahabat Rasulullah SAW yang telah berusaha merubah dan mensucikan diri. ដោយដែលបណ្ដាសាបនបិសល្លសាឡាមបានព្យាយាមសម្អាតខ្លួនតាំងពីសម័យនោះ Kita bisa lihat para sahabat Rasulullah SAW betapa hebatnya renovasi atau revolusi ya, perubahan di dalam kehidupannya. យើងមើលហៅថាសមត្ថភាពដ៏អស្ចារ្យរបស់សាហាបដែលគាត់បានធ្វើការបដិវត្តធ្វើការផ្លាស់ប្ដូរក្នុងការសម្អាតនៅប្រការសេរីនោះ Bagaimana mereka telah mengganti permusuhan yang telah bertahun-tahun ដោយដែលគាត់បានជំនួសបវិញនៅការសត្រូវជាច្រើនឆ្នាំ bahkan telah berganti generasi demi generasi dengan perubahan kecintaan. ហើយថ
ថែមទាំងគាត់បានផ្លាស់ប្ដូរនៅពីមួយចំនួនទៅមួយចំនួននឹងការស្អាតស្អំ kasih sayang dan persaudaraan ការអាណិតស្រឡាញ់និងការរាប់អានជាបងប្អូន semata-mata karena Allah SWT. ជានិច្ចកាលគឺដើម្បីអល់ឡោះតាឡា Mereka tidak seperti orang-orang yang jika disebabkan perselisihan seumur hidup atau hal yang kecil saja, ពួកគេមិនមែនជាអ្នកដែលបង្កជាហេតុចំនួនទាស់តែងសម្បីតែប្រការបន្ទួចជាដរាបនោះឡើយ sampai-sampai tidak mau datang ke masjid. គឺការអ្នកខ្លះមិនប្រមទៅវិហារ Mereka telah menjual jiwa mereka. ពួកគេបានលក់នៅបេះដូងរបស់ពួកគេ Dahulunya para sahabat benar-benar jahiliyah, ពីដើមឡើយបណ្ដាសពតគឺមានការលំងខ្លាំងណាស់ namun berubah menjadi berakhlak mulia. ប៉ុន្តែគាត់បានផ្លាស់ប្ដូរទៅជាអ្នកមានសិលធម៌ដ៏ល្អប្រពៃ Berubah menjadi rubbaniyin, បានខ្លាយទៅជារូបានីយិន manusia-manusia yang bertuhan, មនុស្សដែលមានព្រះជាម្ចាស់ yang mana meyakinkan sepenuh hati តែពួកគាត់បានជឿជាក់ទៅចំពោះចិត្តទឹកចិត្តទាំងតោ mendekatkan diri kepada Allah SWT បានបង្ខិតចិត្តទៅចំពោះអល់ឡោះតាអាឡា hingga sejak hari itu tidak memiliki apa-apa lagi. រហូតដល់តាំងពីថ្ងៃនោះទៅគឺពួកគេមិនមានអ្វីទៀតឡើយ Itu diantaranya ក្នុងចំណោមនោះគឺ bagian daripada bai'at, នោះការយល់និយមន័យអំពីការបែអាត់ menjual diri ការលក់ខ្លួន hingga tidak ada apa yang hilang apapun yang tersisa. រហូតដល់មានអ្វីក៏ដោយតែជាការពេញចិត្តការស្រឡាញ់ចំពោះខ្លួនឯង Salah satu yang pertama di dalam syarat bai'at adalah mengenai syirik. លក្ខខណ្ឌទី1ទាក់ទងនឹងការបែអាត់គឺការស៊ីរិក Menjauhkan diri dari syirik. ការឃ្លាតឆ្ងាយពីប្រការស៊ីរិក Ketika para sahabat taubat dari syirik, នៅពេលដែលបណ្ដាសាបត្តិបានតោបាត់ពីប្រការស៊ីរិក mereka berusaha untuk terhindar dari syirik yang halus sekalipun. ពួកគេបានព្យាយាមជៀសឆ្ងាយពីប្រការស៊ីរិកសូម្បីតែស៊ីរិកនោះជាលក្ខណៈតូចតាចក៏ដោយ Apa itu syirik yang halus? អបតើស្អីទៅដែលជាស៊ីរិកដ៏តូចតាចនោះ Dalam menjelaskan hal itu, Hadrat Rasulullah SAW bersabda, នៅក្នុងការបកស្រាយទាក់ទងរឿងនោះហាត់រ៉ាត់ម៉ាស៊ីម៉ូអាឡៃសាឡាមបាននិយាយថា pengertian syirik bukan sebatas penyembahan batu saja. ការនិយមន័យនៃពាក្យថាស៊ីរិកមិនមែនថាយើងសំពះថ្មតែប៉ុណ្ណោះទេ Dan semacam-macam yang lainnya saja, ឬក៏អ្វីផ្សេងៗទៀតនោះទេ melainkan menyembah sarana-sarana kebendaan ប៉ុន្តែយើងបានគោរពនៅមធ្យោបាយជាសម្ភារៈ dan lebih menekankan pada sembahan-sembahan duniawi pun merupakan syirik. ហើយការបដោតយកចិត្តទុកដាក់ទៅលើការគោរពបូជាទៅចំពោះប្រការលោកីនោះក៏ជាផ្នែកមួយនៃការជារិកដែរ Yang apakah sembahan duniawi itu? តើអ្វីទៅដែលជាប្រការគោរពនៅក្នុងលោកីនោះ Manfaat-manfaat duniawi yang demi itu manusia rela mengabaikan hukum-hukum agama Tuhan នោះគឺជាវត្ថុឬក៏របស់ដែលអ្វីដែលមនុស្សសុខចិត្តលះបង់ដើម្បីទទួលបានផលប្រយោជន៍ដែលមិនគិតអំពីហុគមសាសនារបស់អល់ឡោះតាឡា Hadrat Rasulullah SAW bersabda, អត្ររ៉ាស៊ូលឡោះបាននិយាយថា di antaranya pamer, គឺក្នុងចំណោមនោះមានការបង្ហាញការអួតអាង gereja ketika beramal, នៅពេលដែលបានអនុវត្ត dan larut di dalam hawa nafsu, ហើយបានអនុវត្តនៅការចិត្តចង់ទៅលើចំណូលចិត្តផ្លូវចិត្តរបស់ខ្លួនឯង hawa nafsu yang tersembunyi, ហើយចំណងផ្លូវចិត្តដែលបានលះបង់នៅក្នុងខ្លួនឯង ini yang juga disebut syirik. នោះក៏ជាផ្នែករឿងរកការមួយចូលក្នុងជារិកដែរ Itu artinya នោះមានន័យថា siapa yang mengabaikan perintah agama, អ្នកណាដែលមិនអ្នកណាដែលលះបង់នៅប្រការបទបញ្ជានៅក្នុងសាសនា dan malah menunaikan hasrat duniawi,
ហើយដោយតែវិញបានអនុវត្តនៅបំណងនៃប្រការលោកី berarti dia terjerumus di dalam syirik. មានន័យថាគាត់បានធ្លាក់ចូលក្នុងរណ្ដៅនៃសិរិក Hadirin yang berbahagia, បងប្អូនទាំងអស់ជាទីមេត្រី demikianlah makam para sahabat pada zaman itu. ដូច្នេះហើយឋានៈរបស់មកកំរបស់បដាសពតនៅសម័យនោះ Bagaimana rasa takut mereka kepada Allah SWT ឃើញថាពួកគេមានការកោតខ្លាចចំពោះអល់ឡោះតាអាឡា dan untuk menghindari syirik, ហើយដើម្បីការជៀសវាងពីប្រការសិរិក bahkan ketimbul kekhawatiran di dalam benak mereka, ហើយពួកគេថែមទាំងមានការព្រួយបារម្ភនៅក្នុងការគិតរបស់ពួកគេ perihal orang lain yakin muncul orang-orang di dalam umat ini និយាយអំពីរឿងផ្សេងអ្នកផ្សេងដែល yang akan ដែលនឹងលេចឡើងនៅក្នុងឧបមានេះ akan melakukan syirik yang halus. ដែលតាក់ទងនឹងបានប្រព្រឹត្តនៅប្រការសិរិកដ៏តូចតាច Selanjutnya Hazrat Masih Maulana Salam bersabda, តបអត្រាត់មសីមអ៊ូនអាឡៃសាឡាមបាននិយាយថា tauhid tidaklah hanya sebatas mengucapkan la ilaha illallah. Tauhid តៅហេតមិនមែនត្រឹមតែគ្រាន់តែយើងសូត្រថាឡាអ៊ីឡាហអ៊ីឡឡោះ sedangkan ribuan berhala ប៉ុន្តែដូចជាវិញមានរាប់ពាន់រូបសំណាក់ terkumpul di dalam hati. មានស្ថិតហៅថាតម្កល់ទុកនៅក្នុងបេះដូង Melainkan orang yang memberikan kemuliaan លើកលែងតែអ្នកដែលផ្ដល់នៅហៅថាភាពអស្ចារ្យ kepada yang lain merupakan hak Tuhan ទៅចំពោះ kepada kemuliaan kepada orang selain Tuhan. មានន័យថាអ្នកដែលផ្ដល់នៅអនុភាពទៅលើអ្នកប្តីអ្នកផ្សេងដែល Sesuatu rencana ក្រុមហ៊ុនតែប្រកបតាំងកាន់malaikat melainkan ribuan berhala kepada ini lebih mengutamakan Tuhan daripada yang lain. មានន័យថាមានតែអ្នកដែលយកចិត្តទុកដាក់ទៅលើអល់ឡោះជាម្ចាស់ជាងអ្វីនៅគ្រប់សពបែបយ៉ាង Rencana-rencana អំពីមធ្យោបាយឬក៏គម្រោង sesuatu makar tipuan apapun គម្រោងអកុសលទាំងឡាយទោះបីជារាប់ពាន់គម្រោង dan upaya-upaya apapun ហើយការព្យាយាមអ្វីក៏ដោយ dan atau percaya kepada orang sebagaimana itu seharusnya ditujukan kepercayaan kepada Allah SWT ហើយទោះបីជាការជំនឿអ្វីក៏ដោយដែលការតាក់ទងសំដៅទៅចំពោះអល់ឡោះស៊ុបហានវតាអាឡា atau mengagungkan dirinya sesuatu kemuliaan yang seharusnya hanya kepada Allah SWT ឬក៏គេបានបង្កើតនៅការលើកតម្កើងខ្លួនគេចំពោះអល់ឡោះតាអាឡា maka dalam pandangan Allah SWT semua amal perbuatan tersebut merupakan penyembahan berhala. ដូច្នេះរាល់ទង្វើទាំងនោះតាមការយល់របស់អល់ឡោះជាម្ចាស់នោះគឺជារូបការបញ្ញាបត្រនោះគឺជាការសំពះនៅរូបសំណាកការសំពះនៅរូបសំណាក Ingatlah ចូលចងចាំ tauhid ilahi yang Allah SWT harapkan តៅហេតអ៊ីឡាហ៊ីដែលអល់ឡោះជាម្ចាស់ចង់ឲ្យមាន dari kita semua ពីពួកយើង yang dengan mengikrarkannya di dalam baiat គឺយើងសារភាពនៅក្នុងការបែកអាត់ berkaitan dengan najat dan keselamatan តាក់ទងនឹងណាចាប់នឹងការសុំសេចក្តីសុខ ialah dengan meyakini គឺការជឿជាក់ Allah SWT pada zatnya អល់ឡោះតាឡាចំពោះហ្សាតរបស់វា suci dari segala sesuatu, suci dari segala sesuatu. ស្អាតអំពីអ្វីទាំងអស់ Apakah patung berhala, តើមិនគិតថានោះគឺជារូបសំណាក manusia, មនុស្សលោក matahari, ព្រះអាទិត្យ bulan, ព្រះច័ន្ទ jiwa, បេះដូង upaya dan isi budaya semata seiring dengan itu ហើយនឹងការទង្វើផ្សេងដែលស្មើធៀប
tidak meyakini, neng rừng nốt tidak meyakini ada yang berkuasa là chưa chắc miền nè miền Atipul miền Om Nai yang memberi rezeki, dan ai miền là tập miền bắt đầu nơi liệp Skara yang memberi kehormatan dan bắt đầu nơi kết diuh dan kehinaan dengan berpikir kehormatan hay neng ca bậc tôของอัพ dan ដោយ kehinaan មានការគិត dan kehinaannya tergantung kepada orang lain. dan hayការបន្ទោของอัพទៅបានពឹងផ្អែកទៅលើអ្នកដទៃ Jadi intinya menekankan menggantungkan diri kepada manusia, berharap kepada semua manusia itu adalah termasuk syirik. ចឹងក៏ចង់បកស្រាយថាបើសិនជាមនុស្សយើងពឹងផ្អែកទាំងស្រុងទៅចំពោះសមត្ថភាពឬក៏ការជំនួយការជួយរបស់មនុស្សនោះជាផ្នែកមួយទាក់ទងនឹងការជារិកដែរ Yang kedua adalah di dalam surat Baiat juga ហើយប្រការទី2ក៏ទាក់ទងនឹងការបៃអាត់ដែរ ada tertera kita harus menghindarkan diri dari dusta. យើងត្រូវឃ្លាតឆ្ងាយអំពីការพูดកុហក Setelah mengupayakan menegakkan tauhid រយៈពេលដែលយើងព្យាយាមក្នុងការលើកកម្ពស់ផ្នែកតៅហេតុ dan melaksanakan tugas penting ហើយនឹងបានអនុវត្តនៅភារកិច្ចដ៏ចាំបាច់ mensucikan hati, menyebutnya ការ dari syirik. សម្អាតខ្លួនសមាជិករបស់គេពីប្រការជារិក Hal yang dikenakan, hal yang ditekankan oleh Hadrat Masih Maud អ្វីដែលហត្ថរតម៉ាស៊ីម៉ាអ៊ូតអាឡៃសាឡាមបានគូបញ្ជាក់ kepada kita ចំពោះយើងរាល់គ្នា yang dan menjadi dasar pengambilan baiat dari kita ដែលជាមូលដ្ឋានសម្រាប់ការទទួលបេអាត់ពីពួកយើងទាំងអស់គ្នា adalah terhindar dari dusta គឺការជៀសឆ្ងាយពីប្រការជារិក dan keburukan akhlak. ហើយការអ្វីដែលទាក់ទងនឹងការនាំឲ្យខូចនៅសិលធម៌ Allah SWT berfirman, អល់ឡោះតាឡាបានមានទូលថា "Fajtanibu dzurr, fajtanibu ya rajla បច្ចតានិមូរិច្ចសា minal awsani មានអោសានី fajtanibu qawla dzur." បច្ចតានិមូកោលស៊ូ Maka dari itu jauhilah kenajisan berhala មកដោយហេតុនោះចូលអ្នកជៀសឲ្យឆ្ងាយពីរូបសំណាក់ dan jauhilah ucapan-ucapan dusta. ហើយចូលជៀសឲ្យឆ្ងាយអំពីការពុះកុហក Berkenaan dengan ini Hadrat Masih Maud yang bersabda, ទាក់ទងនៅរឿងនេះហត្ថរតម៉ាស៊ីម៉ាអ៊ូតអាឡៃសាឡាមបាននិយាយថា Allah SWT telah menetapkan អល់ឡោះតាឡាបានកំណត់ dusta sebagai najis dan kekotoran. ការកុហកគឺជាភាពកខ្វក់មួយ Kita bisa perhatikan di dalam ayat tersebut, យើងអាចពិនិត្យនិងសង្កេតមើលនៅក្នុងអាយ័តខាងលើ kedustaan diletakkan setelah berhala dan pada hakikatnya dusta merupakan berhala. ការកុហកការពុះកុហកគឺត្រូវបានដាក់ជាលេខរៀងបន្ទាប់ពីការហៅថារូបសំណាក់ផ្សេងៗ Jika tidak, kenapa meninggalkan keberatan lalu berpaling ke yang lain? បើសិនជាមិនដូចនោះទេហេតុអីបានលះapa បើសិនមិនដូចនេះទេហេតុអីបានបង្វែរទិញទៅរកអ្វីផ្សេងទៀត Seperti halnya di dalam berhala tidak ada hakikatnya. ដូចជាតាក់ទងនៅក្នុងរូបសំណាក់គឺគ្មានអ្វីដែលពិតប្រាកដនៅក្នុងនោះទេ Begitu pula di dalam kedustaan tidak ada apa-apa selain kemunafikan. ហើយដូច្នេះដែរតាក់ទងនឹងការពុះកុហកក៏គ្មានអ្វីនោះដែរក្រៅពីការមុនាហ្វិក Artinya di dalam kedustaan hanya ada kepalsuan. មានន័យថានៅក្នុងការកុហកនោះមានភាពខ្លាំងខ្លាយ Artinya menyampaikan kata-kata atau tulisan yang dibungkus lebih dahulu. មានន័យថាគេនិយាយអំពីពាក្យសម្ដីអ្វីដែលគេបានរៀបចំទុកជាមុន Dibuat indah terlebih dahulu គេបានរៀបចំដើម្បីឲ្យមានភាពស្អាតស្អំទុកជាមុន sebelum ditampilkan, មុននឹងបានដាក់បង្ហាញ padahal di dalamnya tidak ada apa-apa. តាមពិតនៅក្នុងវាគឺមានអីសរសើរ Beliau bersabda, គាត់បាននិយាយថា kedustaan pun merupakan berhala. ការពុតកុហកក៏ជារូបសំណាក់មួយ Dengan meyakininya,
ដោយការជឿជាក់ berarti telah meninggalkan Tuhan. មានន័យថាបានបោះបង់នៅព្រះជាម្ចាស់ Barangkali yang terakhir perlu saya sampaikan di sini adalah mengenai ketaatan. ហើយដោយសារពេលវេលាខ្លីគាត់ថានឹងបញ្ជាក់ពីការតអាត់បន្តិច Terakhir yang ingin saya sampaikan kepada beliau ចុងក្រោយដែលខ្ញុំចង់ផ្ដល់នៅក្នុងសន្និដ្ឋាននេះ adalah ketaatan. ការគោរព Allah Ta'ala telah memerintahkan អល់ឡោះតាឡាបានដាក់បទបញ្ជាថា di dalam Al-Quran, di dalam banyak tempat នៅក្នុងអល់កុរអានមានជាច្រើនកន្លែង mentaatinya ការគោរពចំពោះគាត់ dan mentaati Rasulullah ហើយ SAW ការគោរពចំពោះរ៉ូស៊ូលឡោះ dan semua Rasul-Rasul. ហើយរ៉ូស៊ូលទាំងឡាយ Begitu juga di dalam perintah untuk taat kepada ulil amri ហើយដូច្នេះដែរក៏មានបទបញ្ជាទាក់ទងនឹងការគោរពចំពោះរដ្ឋអំណាច yang memegang otoritas. ដែលមានហៅថាអំណាច Saya contohkan di sini sebagai penutup barangkali. Contoh ketaatan yang di zaman Rasulullah SAW. ខ្ញុំនឹងលើកយកអំពីគំរូនៃការតអាត់នៅសម័យរ៉ូស៊ូលឡោះ Begitu taatnya sahabat Rasulullah SAW ដែលយ៉ាងណាពួកសពបានមានការតអាត់យ៉ាងខ្លាំង ketika Rasulullah SAW berkhutbah di dalam masjid. នៅពេលដែលរ៉ូស៊ូលឡោះបានខុតបានៅក្នុងវិហារ Ada seorang sahabat yang sedang berjalan di jalan. មានសពម្នាក់ដែលគាត់កំពុងតែដើរតាមផ្លូវ Kemudian Rasulullah SAW នៅពេលនោះរ៉ូស៊ូលឡោះសល្លឡាម memerintahkan kepada hadirin yang ada di dalam masjid រ៉ូស៊ូលឡោះបានប្រាប់អ្នកដែលចូលរួមនៅក្នុងមស្ជីត untuk duduk rapi សូមឲ្យអង្គុយឲ្យត្រឹមត្រូវ dan tidak berbisik. ហើយកុំរញ៉េរញ៉ៃ Dan hal ini sampai kepada telinga yang ada di jalan. ហើយការនិយាយរបស់រ៉ូស៊ូលឡោះបានឮដល់អ្នកដែលកំពុងតែដើរនៅតាមផ្លូវ Sahabat itu pun yang mendengar suara Rasulullah SAW, ហើយសពនោះដែរដែលបានឮពាក្យសម្ដីរ៉ូស៊ូលឡោះ walaupun sedang di jalan, ទោះបីជាស្ថិតក្នុងធ្វើដំណើរតាមផ្លូវ dia pun duduk, jalan sambil duduk berkokok-kokok. ហើយគេក៏បានអង្គុយហើយវាផងនៅទីនោះ Begitulah ketaatan di zaman Rasulullah SAW. ហើយការតអាត់នៅសម័យរ៉ូស៊ូលឡោះសល្លឡាម Begitu juga di dalam syarat bayat ini, ហើយដូច្នេះដែរនៅក្នុងលក្ខខណ្ឌនៃការបែរអាត់នេះ ada kalimat akan taat. មានពាក្យថានឹងគោរពតាម Kepada segala keputusan yang makruf ទៅចំពោះរាល់ការសម្រេចចិត្តដែលល្អ dari Hazrat Khalifah. ពីហាហ្រ៉ាត់ Khalifah Nah, ini ada satu janji ya, baik di Ansor maupun di Udam, ya, akan នេះជាការសន្យាមួយមិនថាអ្នកនោះជាអាន់សរឬក៏ហ៊ូដាម berjanji akan taat ya dan patuh kepada segala keputusan makruf. គឺត្រូវតែសន្យាដើម្បីគោរពតាមអ្វីដែលបទបញ្ជាដែលល្អល្អ Jadi di sini dijelaskan oleh Uzur bahwa kalau keputusan yang bukan makruf ហើយនៅចំណុចនេះគឺបាននិយាយថាបើសិនជាការសម្រេចចិត្តមិនមែនជាប្រការដែលល្អ kita boleh tidak taat. យើងមានសិទ្ធិក្នុងការមិនគោរពតាម Pengertiannya bukan demikian, ការអត្ថន័យពិតមិនមែនដូចនោះទេ tetapi maksudnya adalah ប៉ុន្តែអត្ថន័យរបស់វាគឺ bahwa keputusan yang diterapkan itu adalah semua adalah keputusan yang makruf yang tidak bertentangan dengan syariat. ការសម្រេចkali ini Jadi yang disebut dengan keputusan yang makruf itu adalah semua keputusan khalifah ហើយអ្វីដែលបញ្ជាក់ថាការសម្រេចចិត្តដែលជាក់ស្ដែងនឹងប្រការល្អនោះគឺជាការសម្រេចចិត្តរបស់ Khalifah yang tidak bertentangan dengan syariat. ដែលមិនផ្ទុយអំពីច្បាប់សារីអាត់ Jadi artinya bukan karena kita tidak suka keputusan itu ចឹងមិនមែនមានទេថាដោយសារយើងអត់ចូលចិត្តអំពីការសម្រេចចិត្តនោះ dan kita menganggap bahwa ini walaupun dari khalifah ini tidak makruf menurut ukuran kita, ហើយយើងយល់ឃើញថាហើយយើងសន្និដ្ឋានថានេះគឺជាការសម្រេចចិត្តដែលមិនត្រឹមត្រូវតាមគំនិតការយល់របស់យើង
kita kemudian melanggarnya. ហើយយើងក៏បានបដិសេធនៃសេចក្តីសម្រេចនោះ Dan ini adalah tidak mungkin. ហើយយើងក៏នេះជារឿងដែលមិនអាចទេ Gusdur Khalifah ហាលីហ្វា memberikan suatu perintah yang bertentangan dengan nizam. រឿងនេះមិនអាចទេដែលហាលីហ្វាម្នាក់ដែលផ្ដល់ការសម្រេចចិត្តដែលជួយអំពីច្បាប់syariat Barangkali itu yang bisa saya sampaikan. ហើយនោះហើយដែលខ្ញុំអាចផ្ដល់ជូនបងប្អូនទាំងអស់គ្នា Mudah-mudahan apa yang sudah kita janjikan, kita sepakatkan seluruh taat kepada keputusan dan perintah dari Hazrat Khalifah. សង្ឃឹមថាអ្វីដែលយើងបានសន្យាយើងព្យាយាមអនុវត្តនិងធ្វើតាមអ្វីអល់ឡោះតាឡានិងរ៉ាស៊ូលរបស់គាត់ Sekecil apapun, ទោះបីជាតូចតាចប៉ុណ្ណា seiringan apapun, ទោះបីជាស្រាលប៉ុណ្ណា kita akan melaksanakannya យើងត្រូវតែព្យាយាមអនុវត្តវា dan dengan penuh kecintaan. ដោយនៃគោរពស្រឡាញ់ Mudah-mudahan apa yang saya sampaikan dapat mendapatkan berkat yang sebanyak-banyaknya dari jasa ini. គំថាអ្វីដែលខ្ញុំបានផ្ដល់នឹងបានទទួលបាននៅបរិកាត់ Dan saya mohon maaf atas segala kekurangan dan kelemahan, barangkali kalimat-kalimat yang kurang pas. ហើយខ្ញុំក៏សូមអធិស្ឋានដែររាល់ពាក្យសម្ដីដែលខ្វះខាតគឺការមានពាក្យសម្ដីដែលលឿនលួសដែលខ្ញុំមិនអាចដឹងបាន Mudah-mudahan Bapak Ibu bisa memaafkannya. សង្ឃឹមថាអងៗមិននឹងអាចផ្ដល់ការយោគយល់ដល់ខ្ញុំ